សួស <out> ្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិត哈羅សេឡាក្រោមវិចារណកថាខ្លីស្ដីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសម្លេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍ប្រិមិត្តចូលមកកាននីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើខ្ញុំអាចទទួលជីវិតអស់ក ਾਲ ទុកជាមរតកដោយរបៀបណាព្រះគម្ពីរលូកាជំពូក18ខ22ពេលព្រះយេស៊ូវបានលើកដូច្នោះ ទ្រង់មានព្រះបន្ទូលទៅគាត់ថាអ្នកនៅខ្វះសេចក្តីមួយទៀតចូលទៅលូករបស់ទ្រពទាំងប្រមាណចៃទៀនឲ្យដល់ពួកអ្នកក្រីក្រទៅនោះអ្នកបានទ្រពសម្បត្តិនៅស្ថានសួវិញរួចមកតាមខ្ញុំចុះព្រះគម្ពីរលូកាជំពូក18ខ22ព្រះម្នាក់ស្ដាប់ចិត្តទីមេត្រីអស់អ្នកដែលធ្លាប់ទៅលេងក្រុងបុរាណយេរីកូអាចធ្វើជាសះស្បើយបានថានៅក្នុងរដូវក្តៅវាមានអាកាសធាតុក្តៅខ្លាំងណាស់នៅក្នុងប្រទេសជិនគេតែងនិយាយថា មានតែពួកបារាំងប៉ុណ្ណោះដែលដេញハល់ថ្ងៃក្តៅមានសាច់រឿងដ៏គួរឲ្យចាប់អារម្មណ៍មួយដែលត្រូវបានលើកឡើងដោយព្រះយេស៊ូវនៅពេលដែលទ្រង់ចេញពីក្រុងយេរីគូសំដៅទៅកាន់ក្រុងយេរូសាឡឹមព្រឹត្តិការនេះពិតជាគួរឲ្យចក់ចិត្តណាស់ដែលជាហេតុនាំឲ្យអ្នកនិពន្ធម៉ាថាយម៉ាកុសនិងលូកាធ្វើការកត់ត្រាអំពីហេតុការណ៍នេះសាច់រឿងនេះសម្ញណាស់គឺថាមានយុវជនម្នាក់បានលើដំណឹងថាព្រះយេស៊ូវកំពុងតែយាងកាត់គាត់ក៏ខំរត់តាមហើយលុតជង្គង់នៅមុខទ្រង់ ដើម្បីຊ່ວຍຊំណູ້មួយដែលគាត់បានແລກຕົກក្នុងຈິດຈິຢູ່ມາហើយໃນក្នុងຈຸງົບນີ້ວີຈະហេັດການໄດ້ກើតឡើងບົນຕອນប arro ນູມັນបានធ្វើການນັດຈູບມົນລາຍກໍກໍມັນបានກຶດຖ້າຕາបົດສຸພີរបស់គាត់ມີພຽບສົກສ ୍ର ួលນູໄດ້គាត់ກໍន្តែດັ່ງຖ້ານີ້ជាອາກາດមួយដែលគាត់ອາດບັນຈេងຈັງງល់ក្នុងຈິດໃຫ້គាត់តែຕຶ້ງປະໂຫຍດປີໂອກາດນີ້ໃນក្នុងສະຖານະພາບນີ້ກໍມີເລື່ອງមួយພ່ອງໄດ້ແນນິປຸ່ນໃນການກຸມປີດຕຳນັງຫຼໍແຕງ3ເນືອກລືກລ້າງຖາ បរោះម្នាក់នេះជាសិទ្ធិមានទ្រពសម្បត្តិស្រុកស្ដំហើយមនុស្សដែលមានលុយច្រើនបែបនេះມັນរត់ឡើយពួកគាត់ក្រាន់តែផ្ទាត់ម្រាមដៃចេញបញ្ជានោះអ្នកបម្រើនឹងរត់ទៅធ្វើការសម្រាប់ពួកគេមិនខានលើសពីនេះទៅទៀតវាក៏មានភាពអសង្ឃឹមផងដែរមនុស្សដែលមានលុយធ្លាប់តែជាមនុស្សដែលត្រូវគេគ្រប់ចោះចោលចំពោះខ្លួនប៉ុន្តែដោយបំផាក់មុខខ្លួនគាត់នៅមុខព្រះយេស៊ូគាត់បានលុតជង្គង់នៅលើផ្លូវដី ដៅសម្លឹងទៅប្រភពរបស់ព្រះយេស៊ូវហើយគាត់សួរថាអើលោកគ្រូលោកអើយតើខ្ញុំត្រូវធ្វើដូចម្តេចដើម្បីឲ្យបានជីវិតអស់កលជានិច្ចទុកជាមរតកនៅក្នុងករណីដែលអ្នកបានធ្លាប់បានសិក្សាការគម្ពីបដំណឹងល្អសម្ដៅលើការគម្ពី마ថាយ,마កូស,លូកានិងយូហានលោកអ្នកត្រូវតែដឹងថាអ្នកនិពន្ធម្នាក់ៗមានទេសនាខុសៗគ្នាការគម្ពី마កូសត្រូវបានហៅថាការគម្ពីដំណឹងល្អនៃសកម្មភាព ដោយឆ្លុបបញ្ចាំងចែងពីទស្សនៈរបស់ពួករ៉ូម៉ាំងលោកម៉ាកុសចូលទៅកាន់បេះដូងនៃសាច់រឿងគាត់មិនខ្ជះខ្ជាយពីលាយលោកម៉ាកុសលើកឡើងអ្វីមួយដែលសហការីរបស់គាត់គឺលោកម៉ាថាយនិងលោកលូកាបានលប់ចូលនៅត្រង់នេះលោកម៉ាកុសមានប្រសាសន៍ថាព្រះយេស៊ូវទតទៅគាត់ទ្រង់ស្រឡាញ់គាត់ព្រះគម្ពីរម៉ាកុសជំពូក10ខ21មានពាក្យក្រិកចំនួន2ដែលអាចត្រូវបានប្រើពាក្យទី1មានន័យថាសង្កេតមើលអ្វីមួយ ប៉ុន្តែពាក្យមួយទៀតជាពាក្យដែលលោកម៉ាកុសបានប្រើមានន័យថាសំឡឹងមិនដាក់ភ្នែកទៅកណ្ដូណាម្នាក់ដូច្នេះដោយសំឡឹងមិនដាក់ភ្នែកចំពោះទឹកមុខរបស់យុវជនដ៏ពិបាកចិត្តដែលបានរត់ជុំគងនៅមុខទ្រុងព្រះយេស៊ូវបានស្រឡាញ់គាត់ទាំងជ្រាបដឹងច្បាស់ថាទ្រពសម្បត្តិដ៏ច្រើនស្រុកស្ដំដែលគាត់បានមានបានខ្លាយជាឧបសគ្នាំឲ្យគាត់ជំពប់ដួលព្រះយេស៊ូវមានប្រៀតបន្ទូលទៅគាត់ថាអ្នកនៅខ្វះសេចក្ដីមួយទៀត ចូលទៅលូករបស់ទ្រពអ្នកទាំងប្រមាណចៃទៀនឲ្យដល់ពួកអ្នកក្រីក្រទៅនោះអ្នកបានទ្រពសម្បត្តិនៅស្ថានសួវិញរួចមកតាមខ្ញុំចុះព្រះគម្ពីរលូកាជំពូក18ខ22ដូច្នេះភ្លាមៗបរិសុទ្ធនោះបានចាញ់ទៅលូកទ្រពសម្បត្តិរបស់គាត់បោះបង់ជីវិតដ៏សុខស្រួលហើយខ្លាចជាសិស្សរបស់ទ្រង់មែនទេគឺអត់ទេបាទគម្ពីរចែងថាគាត់បានដើរចេញទាំងសោកសៅ ដោយសារតែគាត់មានទ្រព្យសម្បត្តិច្រើនពេកព្រះយេស៊ូវអ្នកស្ដាប់ចិត្តទីស្រឡាញ់តើបញ្ហាជាអ្វីទៅវាសមញ្ញទេតើនរណាឬអ្វីទៅដែលជាអតិភិបទីមួយលុយរបស់អ្នកអំណាចរបស់អ្នកមុខដំណែងរបស់អ្នកឬក៏ព្រះជាម្ចាស់របស់អ្នកព្រះយេស៊ូវបានមានបន្ទូលថាជូស្វែងរកព្រះរាជរបស់ព្រះនិងសេចក្តីសុចរិតរបស់ព្រះអង្គជាមុនសិននោះເຕើបគ្រប់របស់អស់ទាំងនោះ នឹងបានប្រទានមុខអ្នករាល់គ្នាថែមទៀតផងព្រះគម្ពីរម៉ាថាយជំពូក6ខ33ចៅប្រុសរបស់ខ្ញុំឈ្មោះអេនឌ្រូទើបតែមានអាយុ7ឆ្នាំពេលដែលគាត់ធ្វើឲ្យម្ដាយរបស់គាត់មានភាពភញាក់បើលដោយសួរថាម៉ាក់កូនខ្លាចថាតើកូននឹងអាចទៅស្ថានសួគ៌ទេហេតុអ្វីបានជាកូនគិតដូច្នេះនេះជាអ្វីដែលម្ដាយសួរទៅវិញទាំងខ្វល់ចិត្តហើយកូនក៏ឆ្លើយចិត្តថាដោយសារតើកូនខ្លាចថាកូនស្រឡាញ់ធំ នឹងប៉ែលតូចពរខីរបស់កូនដែលជាអំណោយថ្ងៃកំណើតខ្លាំងជាងព្រះជមចារបស់យើងណាម៉េមកថាវាជាកូនក្រុមមំរបស់អ្នកទ្របសម្បត្តិរបស់អ្នកឬក៏របស់អអ្វីមួយដែលអ្នកស្រឡាញ់ខ្លាំងពេកដែលឈរនៅចំណុចនេះនឹងការដែលធ្វើតាមបំណងព្រះជមចាសូមចាំថាព្រះយេស៊ូចង់ខ្លាយជាអាទិភាពទី1ចំបងនៅក្នុងជីវិតរបស់លោកអ្នកសូមមកហើយដើរតាមខ្ញុំចុះ ន <dı> ៅត <tôi> ែជាស្ក្តិអញ្ជើញដែលព្រះយេស៊ូវគ្រីស្ទផ្ដល់ទៅកាន់មនុស្សដែលសួរថាតើខ្ញុំត្រូវធ្វើអ្វីខ្លះដើម្បីទទួលបានជីវិតដ៏អស្ចារ្យទុកជាមរតកវានៅតែជាការពិតសូមអគុណសូមព្រះប្រទានពរលោកអ្នកអានបន្តែមនៅក្នុងព្រះគម្ពីរលូកាជំពូក18ពីខ18ដល់ខ30 អំបាន month នេះប្រិយមិត្តតើបបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិត Haro Sela ប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរក thonthien ផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org